អរគុណចា៎ដែលបានចូលទស្សនាវីដេអូនេះណាបងប្អូនណាកុំភ្លេច Subscribe ចុច Like និងចុចកណ្ដឹងផងណាបងប្អូនណាអរគុណដែលជួយគ្រប់គ្រងវីដេអូខ្ញុំពីមុនមកហើយក៏សូមបន្ត Subscribe និងចុច Like ដល់អ្នកផងណាបងប្អូនណាអរគុណ